ហើយនឹងបន្តទៀតដើម្បីជម្រាបជូនដល់បងប្អូនកូនក្មួយឲ្យកាន់តែលំអិតណាអឺទោះបីយើងមានឋានៈមានតួនាទីប៉ុណ្ណាក៏ដោយបងប្អូនណាបាទទោះបីយើងជាភេទប្រុសក៏ដោយភេទស្រីក៏ដោយភេទទី3ក៏ដោយក៏ជីវិតរស់នៅរបស់យើងក៏យើងមិនអាចចោលនៅ អ uh, ឺជ ch ំនឿបានដែរព្រោះថាមនុស្សយើងយល់នៅគឺភាសាភ្ជាប់ជាមួយនឹងជំនឿបាទយល់នៅគឺយើងភាសាភ្ជាប់ជាមួយនឹងជំនឿតែម្ដងណាបងប្អូនណាបាទទោះតិចក្តីច្រើនក្តីគឺត្រូវតែមានជំនឿព្រោះថាជំនឿវាអាចឲ្យយើងបានជោគជ័យផងដែរហើយបើលោកគ្រូតែងតែនិយាយអំពីលៀបសំណាងនិយាយអំពីលៀបសំណាងជម្រាបជូនដល់បងប្អូនកូនក្មួយបាទអ្នកខ្លះគឺគាត់មានសំណាងតាំងពីគាត់ចាប់កំណើតមក អ្នកខ្លះណាបងប្អូនណាបាទគាត់មានសម្ណាំងតាំងពីគាត់ចាប់កំណើតមករហូតតើគាត់ឆ្លាប់ទៅវិញគឺសម្ណាំងគាត់មានរហូតគាត់ចាប់កំណើតមកក្នុងតកូលគ្រួសារអ្នកមានបាទគាត់ចាប់កំណើតមកក្នុងតកូលគ្រួសារអ្នកមានហើយគាត់រ៉ុកស៊ីមានបានល្អតទៅមុខទៅអត់ធ្លាក់ទេប៉ុន្តែបងប្អូនខ្លះកើតមកនៅក្នុងគ្រួសារអ្នកក្រប៉ុន្តែបន្ទាប់ពីធំពេញវ័យវណ្ណៈកាលទៅគាត់បានរ៉ុកស៊ីលក់ដូរឲ្យ បាទរកស៊ីលក់ដូរឲ្យមានបានវិញទៅអ្នកខ្លះកើតមកមានប៉ុន្តែដល់ពេលវីកដាលទៅធ្លាក់ក្រខ្លួនក្រអស់បានអ្នកខ្លះកើតមកក្ររកស៊ីទៅមានអ្នកខ្លះកើតមកមានរកស៊ីទៅក្រអានឹងវាជារឿងមួយដែលយើងត្រូវដឹងឲ្យនឹងញែកឲ្យដាច់ដូចជាថ្ងៃនេះអញ្ចឹងលោកគ្រូនឹងជម្រាបជូនឆ្នាំទាំង6ដែលក្បួនហុងស៊ុយលោកទូទាយថាជាឆ្នាំដែលមានលៀបមានសំណាងពេកមកឆាក់ជីវិត អញ្ចឹងបងប្អូនខ្លះដែលមានឆ្នាំដើម6នឹងសូមបងប្អូនចាំស្ដាប់ថាតើត្រូវឬមួយក៏ខុសព្រោះថា ចំនួននៃហុងសួយនេះគឺមើលមើលជារួមមិនមែនមើលជាបុគ្គលទេមើលជារួមណាបងប្អូនណាបាទអញ្ចឹងបងប្អូនកូនចៅណាដែលមានជំនឿក៏បងប្អូនជឿបាទបើបងប្អូនណាអត់ជំនឿក៏គុំជឿដែរអញ្ចឹងឆ្នាំទាំងអស់វាមាន12មានឆ្នាំជូតឆ្នាំឆ្លូវឆ្នាំខាលឆ្នាំថោះឆ្នាំរោងឆ្នាំម្សាញ់ឆ្នាំមមីឆ្នាំមែឆ្នាំពពកឆ្នាំប្រកាឆ្នាំច or ឆ្នាំកុលបាទ ហើយដល់ពេលឆ្នាំដែលមានលៀបសំនាងនឹងវាមានតែ6ទេហើយអញ្ចឹងឆ្នាំ6ទៀតទៅណាឆ្នាំទាំង6ទៀតក៏មានលៀបមានសំនាងដូចគ្នាដែរបាទមានលៀបមានសំនាងដូចគ្នាដែរគ្រាន់តែបងប្អូនកូនចៅទាំងអស់ខិតខំបន្តថែមទៀតដើម្បីទទួលយកលៀបទទួលយកសំនាងអូផលលីកញ្ញាជំៀបសួរលោកអើយជំៀបសួរកូនជំៀបសួរបាទអញ្ចឹងកូនចៅទាំងអស់ដែលលោកគ្រូនិយាយឆ្នាំទាំង6នឹងត្រៀមណាស់តែមានឆ្នាំអីខ្លះ អ៊ីចឹងឆ្នាំទី1បាទឆ្នាំទី1ខ្ញុំសូមជម្រាបជូនឆ្នាំទី1តែម្ដងណាបើកឆាកទំព័រនៃការឡាយនៅក្នុងនេះគឺឆ្នាំមមែឆ្នាំមមែបងប្អូនណាបាទឆ្នាំមមែបងប្អូនដែលកើតក្នុងឆ្នាំមមែគឺជាឆ្នាំមួយដែលមានលៀបមានសំណាងហើយក្នុងឆាកជីវិតរបស់បងប្អូនកូនក្មួយដែលកើតក្នុងឆ្នាំមមែនេះ គឺជ ch ាឆ្នាំដែលមានសំណាងស្ទើរតែពេញមួយឆាកជីវិតបើទៅបីជាឆ្នាំមម៉ែពេលខ្លះជួបនៅរឿងកំសត់បើទៅបីពេលខ្លះឆ្នាំមម៉ែជួបនៅរឿងគេមូលបង្កាច់បើទៅបីពេលខ្លះឆ្នាំមម៉ែជួបនៅរឿងការមិនយល់ចិត្តក៏ឆ្នាំមម៉ែនៅតែមានសំណាងជាងពពកឆ្នាំដទៃទៀតដែរ អញ្ចឹងកូនក្មួយដែលកើតឆ្នាំមម៉ែហើយកុំពងតែស្ដាប់លោកគ្រូមហាជុំឬមួយកំពុងទួសមាលោកគ្រូមហាជុំឡាយនេះសូមបងប្អូនខមមិនលេខ246សូមបងប្អូនខមមិនលេខ246ណាបងប្អូនណាបងប្អូនកើតឆ្នាំមម៉ែបងប្អូនខមមិនលេខ246ឆ្នាំមម៉ែខមមិនលេខ246គឺជាឆ្នាំដែលមានលាភ គឺជាឆ្នាំដែលមានសំឡាងសម្រាប់បងប្អូនកូនចៅដែលកើតឆ្នាំមិញអញ្ចឹងសូមឲ្យបងប្អូនកូនក្មួយដែលកើតឆ្នាំមិញណាទៀតណាលោកខមមិនលេខ246ហើយលោកシェアវីដេអូលោកគ្រូមហាជុំលេខ246ខមមិនឲ្យシェアពីព្រោះថាខមមិនបានន័យថាយើងព្រមទទួលយកនៅសំឡាងកាលណាយើងシェアទៀត វាយលេខ246សេាវីដេអូលោកគ្រូមហាជុំទៀតបងនេថាសំនាងមកដល់យើងគ្រប់គ្រប់គ្នាហើយពណ៌នោមសំនាងសម្រាប់បងប្អូនកូនក្មួយដែលកើតនៅក្នុងឆ្នាំមមីគឺពណ៌បៃតងបាទអ្នកកើតឆ្នាំមមីគឺពណ៌បៃតងអញ្ចឹងលេខសំនាងសម្រាប់បងប្អូនកូនក្មួយដែលកើតឆ្នាំមមីសូមបងប្អូនអឺแชร์លេខ246បងប្អូនខមមិនលេខ246 ពោលសំនាងប្រចាំថ្ងៃរបស់បងប្អូនកូនក្មួយដែលកើតក្នុងឆ្នាំមម៉ែគឺពណ៌បៃតងឆ្នាំមម៉ែដោយលោកគ្រូបាននិយាយខាងដើមឲ្យពេលខ្លះគេនិយាយមូលបង្កាច់យើងពេលខ្លះគេមិនយល់ចិត្តយើងពេលខ្លះយើងធ្វើគុណទៅកันគេគេមិនមានសគុណមកវិញបែរជាមានទោសពេលខ្លះយើងខំជួយគេអស់ពីពោះអស់ពីពងប៉ុន្តែគេមិនបានមើលឃើញនៅគុណបំពេញយើងក៏យើងនៅតែមានសំនាងជាងគេដែរ ឆ្នាំមុំម៉ែគឺជាឆ្នាំមួយដែលជួបលំបាកតិចហើយជួបនឹងផលបានច្រើឆ្នាំមុំម៉ែគឺជាឆ្នាំមួយដែលមានទឹកចិត្តពុះពៀអំណត់ក៏ប៉ុន្តែក៏ឆាប់រង្គោះរង្គើដែរឆាប់អន់ចិត្តឆាប់ទូចចិត្តប៉ុន្តែជីវិតនៅក្នុងឆ្នាំមុំម៉ែនេះខ្ញុំចង់ជំរាបជូនដល់បងប្អូនគុំខ្មួយថាកូនចៅទាំងអស់ដែលកើតឆ្នាំមុំម៉ែការប្រកបរបរចិត្តឆ្ងាយជួយដូររ៉ុកស៊ី កាងារកកកឬមួយកោចំនួនចិត្តចំនួនឆ្ងាយចំនួនក្នុងស្រុកក្រៅស្រុកលោកអ្នកគឺនឹងទទួលបាននៅភាពជោគជ័យច្រើនជាងបរាជ័យលោកអ្នកនឹងទទួលបានភាពជោគជ័យច្រើនជាងបរាជ័យហើយបើទោះបីជាឆ្នាំមុំម៉ែក្នុងជីវិតរបស់លោកអ្នកកំរ ᱚ ធ្វើអីបរាជ័យណាស់បាទកំរ ᱚ ធ្វើអីបរាជ័យណាស់ឆ្នាំមុំម៉ែឆ្នាំមុំម៉ែមានទេវតាតាមជួយមនុស្សដែលកើតឆ្នាំមុំម៉ែ គឺមានទេវតាតាមជួយតាមជួយយ៉ាងម៉េចខ្ញុំចង់ជំរាបជូនថាបើសិនជាកូនកើតឆ្នាំមមែដើរដល់ផ្លូវទាល់គឺជីវិតរបស់អ្នកកើតឆ្នាំមមែនេះมันអាចកើតដល់ផ្លូវទាល់បាននេះពាកថាផ្លូវទាល់គឺចំណុចសូន្យពាកដល់ផ្លូវទាល់គឺវាទាល់ហើយវាអត់ដឹងធ្វើអីប៉ុន្តែអ្នកកើតឆ្នាំមមែគឺមានដំណោះស្រាយនៅក្នុងជីវិតជាប់ជានិច គឺមានដំណោះស្រាយជាប់ក្នុងជីវិតជននិចឧទាហរណ៍ថាឆ្នាំមម៉ែជពាក់លុយធនាគារថ្ងៃ30ត្រូវសងគេ1000ដុល្លារប៉ុន្តែថ្ងៃនេះថ្ងៃទី24ហើយយើងអត់មានលុយសងគេទេមម៉ែពុងតែខ្វល់ខ្វាយចិត្តថាអញសងលុយគេហိုင်းនេះថ្ងៃ30ហ៎សង1000សងលុយធនាគារឬសងលុយអង្ការហើយឥឡូវនឹងអញបានលុយណាស់សងគេបងអង្ងថ្ងៃ24ហើយឡើងតែគិតគិតស្렵ទៅថ្ងៃ28 បងប្អូនកាលឆ្នាំមុំម៉ែមានលុយសងគេអញ្ចឹងបានខ្ញុំឧទាហរណ៍ថាមុំម៉ែអត់ចេះដើរដល់ផ្លូវតលទេឧបសគ្គគ្រប់យ៉ាងមុំម៉ែនឹងជំនះគ្រប់ឧបសគ្គហើយការរកស៊ីទទួលទានខ្ញុំនិយាយឲ្យអស់ទៅមុំម៉ែជាមនុស្សមិនសូវឆ្លាតទេឆ្នាំមុំម៉ែជាមនុស្សដែលមិនសូវឆ្លាតទេប៉ុន្តែឆ្នាំមុំម៉ែក៏ជាមនុស្សដែលទទួលបានលៀបសំនាងច្រើនជាងឆ្នាំដទៃដែរឆ្នាំមុំម៉ែក៏ជាមនុស្សដែល មានលៀបសំនាងច្រើនជាងអ្នកតន្ត្រីនេះបើទោះបីជាការងារនោះມັນត្រូវសមត្ថភាពខ្លួនការងារនោះខ្លួនមិនសូវចេះប៉ុន្តែមម៉ែមានទេពកោសលនៅក្នុងការឆ្នៃការងារនោះឲ្យកើតឡើងហើយទទួលបានជោគជ័យឆ្នាំមម៉ែគឺជាឆ្នាំមួយដែលប៉ិនប្រសពហើយអាចធ្វើអ្វីអ្វីបានប៉ុន្តែឆ្នាំមម៉ែការងារខ្ញុំនិយាយត្រង់មិនសូវម៉ត់ចត់ប៉ុណ្ណឹងទេបងប្អូនកូនក្មួយប៉ុន្តែមម៉ែភាកច្រើនបន់ជួយច្រើនជាងមម៉ែមានដោយមិនសូវប្រឹង ម៉មែមានដោយម្បាច់សូវប្រឹងប្រមាណនេះឲ្យតែថាធ្វើដាក់ចិត្តធ្វើឲ្យគឺនឹងទទួលបានលៀបទទួលបានជ័យហើយនឹងធ្វើបានណាឲ្យតែធ្វើខេឡូតែម៉មែខ្ជិលមិនធ្វើទេបាទខេឡូម៉មែខ្ជិលមិនធ្វើទេប៉ុន្តែម៉មែក៏ជាមនុស្សមួយចិត្តស្រាលដែរបើមិនជាម៉មែអត់ធ្មត់បន្តិចម៉មែនឹងកាន់តៃជោគជ័យម៉មែអត់ធ្មត់បន្តិចម៉មែកាន់តែជោគជ័យ ម <mân> នុស្សឆ្នាំមម៉ែគឺជាមនុស្សមួយដែលមិនសូវឆ្លាតទេប៉ុន្តែអាចប្រកបការងារបានល្អជាងអ្នកឆ្លាតទៅទៀតអញ្ចឹងខ្លួនឯងអត់ឆ្លាតហើយធ្វើការល្អជាងអ្នកឆ្លាតបានន័យថាវាពិសេសជាងអ្នកឆ្លាតទៅទៀត អញ្ចឹងត្រឡប់មកវិញកូនចៅដែលមានសំណាងខ្លាំងនៅក្នុងជីវិតគឺឆ្នាំមុំម៉ែលេខនាំសំណាងគឺលេខ246ពណ៌នាំសំណាងគឺពណ៌បៃតងអញ្ចឹងអ្នកកើតឆ្នាំមុំម៉ែណាអស្ចារ្យពាក់ពណ៌បៃតងតិចណាបងប្អូនណាបាទហើយជួយ comment លេខ246ទៅបាទលោកអ្នកនឹងទទួលបានលាភទទួលបានចៃទៅចប់ឆ្នាំមុំម៉ែចូលដល់ឆ្នាំទី2 គឺជាឆ្នាំមួយដែលមានសម្ងំដូចគ្នាបងប្អូនណាគឺឆ្នាំថោះឆ្នាំផោះខ្ញុំជម្រាបជូនណាកាលពីប្រមាណឆ្នាំមុនបងប្អូនកើតឆ្នាំផោះមានការមម ೀಯ ញឹកខ្លាំងហត់ខ្លាំងប៉ុន្តែឆ្នាំថោះអត់ទទួលបានលៀបអត់ទទួលបានជ័យអត់ទទួលបានផលទេណា ហើយកោសៃបគប់មិត្តភ័ក្កក៏អត់សូវល្អដែរអ្នកកាច់ឆ្នាំផោះណាបាទសៃបគប់មិត្តភ័ក្កភាកច្រើនជួបតែមនុស្សมันល្អបាទឆ្នាំផោះណាសៃបគប់មនុស្សជួបតែមនុស្សมันល្អតែងតែរញច្រានឲ្យយើងទៅរោគនៅអន្តរាយអ្នកកាច់ឆ្នាំផោះណាមកមៀងញឹកខ្លាំងប៉ុន្តែធ្វើការអត់បានផលមកមៀងញឹកខ្លាំងធ្វើការជួបតែនឹងមនុស្សมันល្អនាំយើងឲ្យដើរទៅផ្លូវអន្តរាយ បន្ទាប់បើយើងកレចមកមើលក្នុងឆ្នាំ2022នេះវិញបងប្អូនកូនក្មួយបើយើងនិយាយអំពីឆ្នាំ2022នេះវិញអ្នកដែលកើតឆ្នាំថោះនឹងមានទឹកមាត់លេបឡើងវិញហេសបាទអ្នកកើតឆ្នាំថោះនឹងមានទឹកមាត់លេបវិញហេសលោកអ្នកនឹងរីករាយនៅក្នុងជីវិត លោកអ្នកនឹងមានលៀបមានចៃចូលនៅក្នុងឆ្នាំ2022នេះនិយាយរួមបងប្អូនដែលកើតឆ្នាំថោះនោះខ្ញុំចង់ជំរាបជូនណាថាពីកំឡុងឆ្នាំ2022នេះតទៅមុខរាសីរបស់បងប្អូនប្រហែលជាលែងចុះហើយបងប្អូននឹងឡើងនឹងឡើងខ្លាំងមនុស្សឆ្នាំថោះគឺជាមនុស្សដែលចិត្តល្អមនុស្សឆ្នាំថោះគឺជាមនុស្សមួយដែលចិត្តល្អចូលចិត្ត អ <laughs> so so like ឺមានអីឲ្យគេស៊ីអស់ហេសមានអីឲ្យគេស៊ីអស់ហេសឲ្យតែមនុស្សក្នុងនិយាយត្រូវប៉ុន្តែមនុស្សឆ្នាំថោះក៏ជាមនុស្សត្រង់ដែរដែលចូលចិត្តនិយាយអ្វីត្រង់ទៅកាន់អ្នកតន្ត្រីមនុស្សឆ្នាំថោះក៏ជាមនុស្សមួយដែលមិនសូវទុកចិត្តអ្នកតន្ត្រីប្រហែលដែរខ្លាចគេធ្វើទៅមិនដូចចិត្តខ្លួនខ្លាចគេធ្វើទៅអឺយ៉ាងម៉េចយ៉ាងម៉េចអីអ៊ីចឹងទៅណាបាទអញ្ចឹងខ្ញុំចង់ឲ្យកូនចៅទាំងអស់ស្ដាប់ណាកើតឆ្នាំថោះគឺ អឺធ្វើអីអបឫទុកចិត្តគេប្រហែលនេះអញ្ចឹងអស់ផ្លិចចែកលេខសម្ងាងលេខសម្ងាងសម្រាប់កូនចៅដែលកើតឆ្នាំថោះគឺលេខ444កូនចៅដែលកើតឆ្នាំថោះលេខ444ណាបាទក្នុងនឹងកូនចៅទាំងអស់ដែលកើតឆ្នាំថោះសូមកូនខមមិនលេខ444សូមលោកខមមិនលេខ444កូនចៅកើតឆ្នាំថោះកូនចៅខមមិនលេខ444ណាកូនចៅណាបាទ គូនចៅខមមិនលេខ444អ្នកកើតឆ្នាំថោះរាសីរបស់លោកអ្នកនឹងល្អហៅក្នុងឆ្នាំ2022នេះអ្នកកើតឆ្នាំថោះគឺរាសីចាប់ដើមឡើងខ្ពស់តដែតហហើយចូកវាសនាចូករាសីរបស់ខ្លួនណាខ្លួនកើតឆ្នាំថោះនឹងគឺគេហៅថាហេង twe ដងហេងគុណនឹង2ហេង twe ដងហេងគុណនឹង2ណាសម្រាប់ឆ្នាំ2022នេះ how និយាយអំពីលៀបនឹងគឺជាប់គ្នាហ្មង10ឆ្នាំ5ឆ្នាំចុងក្រោយនឹងលោកអ្នកនឹងមានលៀបខ្លាំងណាហើយជំងឺដង្កាត់ដែលកើតឡើងទាំងអំបានម៉ានសម្រាប់កូនចៅកើតឆ្នាំថោះគឺផុតអស់ហើយណាគឺផុតអស់ហើយអ្នកកើតឆ្នាំថោះគឺផុតដែរលៀបអត់សុំទោសគ្រោះចងរាយគ្រោះអក្រក់ទាំងឡាយដែលកើតឆ្នាំថោះផុតផុតអស់លីងណាផុតអស់វិនិច្ឆ័យអស់សាបបង់អស់ មកដល់ឆ្នាំថ្មីឆ្នាំ2022រស់ស៊ីកាន់តែមានបានកាន់តែជោគជ័យរកភាពជាធិករនិងวินិះចាញ់ទៅនាំមកវិញនៅតែលៀបអញ្ចឹងអ្នកកើតឆ្នាំថោះគឺខមមិនលេខ444លេខ444សម្រាប់អ្នកកើតឆ្នាំថោះគឺជាលេខសម្ងាងរបស់កូនចៅកើតឆ្នាំថោះអញ្ចឹងកូនចៅណាកើតឆ្នាំថោះខមមិនលេខ444ហើយシェアវីដេអូលោកគ្រូមហាជុំមួយបាទ444គឺជា លោកអ្នកនឹងទទួលបាននៅមហាលៀបមហាជ័យឆ្នាំថោះកាលពីមុនធ្វើការច្រើនមុំមានញឹកច្រើនប៉ុនអត់ប្រយោជន៍ខ្សែបគប់មិត្តច្រើនមិត្តអត់ប្រយោជន៍ប៉ុន្តែលោកអ្នកចូលមកឆ្នាំ2022គឺលេខល្អហើយលេខល្អហើយបាទរោស៊ីមានបានហើយលៀបសម្ណាំងគុណនឹង2គុណនឹង3នៅរយៈពេលចុងក្រោយនេះពី2022ទៅ5ឆ្នាំខាងមុខទៅ10ឆ្នាំខាងមុខ លោកអ្នកនឹងមានលៀបលោកអ្នកនឹងមានចិត្តខ្លាំងមែនទែនសម្រាប់អ្នកដែលកើតឆ្នាំថោះប៉ុន្តែឆ្នាំថោះមានគុណវិបត្តិមួយគឺលូអ៊ូច្រើនតិចលូអ៊ូច្រើនឆ្នាំថោះមិនមែនមនុស្សនិយាយច្រើនទេប៉ុន្តែឆ្នាំថោះគឺជាមនុស្សដែលចូលចិត្តរអ៊ូច្រើនមើងមាត់ប៉ុន្តែលូអ៊ូច្រើនដល់អញ្ចឹងការណែនលូអ៊ូច្រើនគេអត់សូវចូលចិត្តទេចាំអញ្ចឹងក៏ចៅអ្នកកើតឆ្នាំថោះក៏មិនសូវលូអ៊ូពេក ខ្ញុំទៅតួស្គាល់កូនឆៅដែលកោតឆ្នាំថោះគឺគាត់អឺធ្វើការរៀងម៉ត់ចត់គាត់អត់សូវទុកចិត្តអ្នកតន្ត្រីប៉ុន្មានទេបាទគាត់អត់សូវទុកចិត្តអ្នកតន្ត្រីប៉ុន្មានទេអ្នកកោតឆ្នាំថោះណាបាទអ្នកកោតឆ្នាំថោះគាត់អត់សូវទុកចិត្តអ្នកតន្ត្រីប៉ុន្មានទេប៉ុន្តែគាត់ចង់ធ្វើអីធ្វើខ្លួនឯងព្រោះថាពឹងអ្នកតន្ត្រីទៅ វាអត់ល្អបាទពឹងអ្នកដតីទៅអត់ល្អណាស់អ្នកកើតឆ្នាំផោះហ្នឹងកើតឆ្នាំផោះលេខសម្ងង444អ្នកកើតឆ្នាំផោះលេខសម្ងង444ចំណែកឯពណ៌សម្ងងអ្នកកើតឆ្នាំផោះគឺពណ៌អឹមពណ៌អីទៅពណ៌ស្បែកជ្រូកអ្នកខ្លះគេហៅស្ពអាចសេះអ្នកខ្លះគេហៅពណ៌អឹមពណ៌ស្បែកជ្រូកចឹងហ្នឹងណា ត្រេអ៊ីវបាទត្រេអ៊ីវអ្នកខ្លះកេះហៅពណ៌ត្រេអ៊ីវណាបងប្អូនកូនក្មួយណាសម្រាប់កូនចៅដែលកើតឆ្នាំថោះលេខសម្ងាត់444ពណ៌សម្ងាត់គឺពណ៌ត្រេអ៊ីវចាប់ពីឆ្នាំ2022តើកូនចៅកើតឆ្នាំថោះគឺនឹងមានលៀបមានសម្ងាត់ផ្ដូនផ្ដូនផ្ដូនគ្នាហើយហេងហេងណាបងប្អូនណាតោះចាប់ពីឆ្នាំថោះដែលជាឆ្នាំទី2ចូលមកដល់ឆ្នាំទី3ក៏ជាឆ្នាំមួយដែលហេងហើយនឹងមានសម្ងាត់ ក្នុងប្រមាណរយៈពេល5ឆ្នាំទៅ10ឆ្នាំចុងក្រោយនេះគឺឆ្នាំអមរងបាទបងប្អូនឆ្នាំរងឆ្នាំរងនិយាយពីរិស្សីខ្ញុំទ ೀಯ ឲ្យតាមងទៅរិស្សីឆ្នាំរង3ឆ្នាំចុងក្រោយនេះគឺរិស្សីធ្លាក់ចុះយ៉ាងត្រដែករិស្សីឆ្នាំរងរយៈពេល3ឆ្នាំចុងក្រោយនេះ2019 2020 2021ឆ្នាំរងវេទនាបងប្អូន ហោតឲ្យស្គីម្បានផងឆ្នាំរងអត់ចំណូលមានតែចំណាយឆ្នាំរងអត់មានលុយចូលមានតែការចាយលុយឆ្នាំរងគឺជាឆ្នាំមួយដែលចូលជិតជួយអ្នកដតីឲ្យអត់ចូលជិតការតបស្នងឯងប៉ុន្តែឆ្នាំរងខ្ញុំអណិតគាត់ចូលជិតជួយគេគាត់ជួយចិត្តរាប់រងគេប៉ុន្តែពេលដែលគាត់មានទុកឆ្នាំរងអត់មានអ្នកណាជួយគាត់វិញឯង បើគេមានតុគាត់ជួយគេប៉ុន្តែបើសិនជាខ្លួនឯងមានតុអត់ដឹងទៅពឹងអ្នកណាទេឆ្នាំរងគឺជាឆ្នាំមួយដែលរងគ្រោះខ្លាំងក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះគឺជាឆ្នាំអត់មានចំណូលមានតែចំណាយឆ្នាំរងគឺជាឆ្នាំមួយដែលកំសត់រយៈពេល3ឆ្នាំចុងក្រោយនេះជួបតែរឿងរឿងនឹងរឿងយ៉ាងម៉េចរឿងន័យសាររបស់តរខ្លួនឯងរឿងនឹងរឿងយ៉ាងម៉េចរឿងន័យសារធ្វើលម្អដាក់គេ របស់ខ្លួនឯងឲ្យគេខ្ជិលធ្វើល្អដាក់គេប៉ុន្តែគេអត់ចូលចិត្តគេនិយាយមិនល្អពីយើងគេនិយាយអាក្រក់ពីយើងគេលៀបពណ៌យើងគ្រប់បែបយ៉ាងប៉ុន្តែឆ្នាំរងចូលមកដល់ឆ្នាំ2022នេះគឺជាឆ្នាំមួយដែលរោងឈ្នះមៀឈ្នះសត្រូវរោងមានលៀបមានជ័យមកវិញហើយប៉ុន្តែរោងមានលៀបមានជ័យគឺមានចាប់តាំងពីខែ4តទៅអញ្ចឹងកំឡុង3ឆ្នាំធ្លាក់ហើយ ខែ1ខែ2ខែ3ឆ្នាំរងកកំពុងតែធ្វើຫມាត់ស្ញាញដែរព្រោះអត់មានលុយចូលធ្វើຫມាត់ស្ញាញដូចគ្នាអត់មានលុយចូលទេប៉ុន្តែបើចង់មានលុយចូលពាក់កណ្ដាលខែ4តទៅឆ្នាំរងរិះឫសឡើងមកវិញហើយអញ្ចឹងឆ្នាំរងពីខែ4ឆ្នាំ2022តទៅឆ្នាំរងគឺជាឆ្នាំមួយដែលមានរិះឫសល្អមកវិញហើយឆ្នាំរងលេងប្រាក់លេងវិនាទីហើយអញ្ចឹងលេខសំណាងសម្រាប់អ្នកកើតឆ្នាំរង គឺលេខ359កូនចៅដែលកើតឆ្នាំរងសូមកូនចៅខមមិនលេខ359ណាកូនចៅដែលកើតឆ្នាំរងសូមកូនចៅខមមិនលេខ359ណាកូនចៅដែលកើតឆ្នាំរងគឺកូនចៅខមមិនលេខ359ឆ្នាំរងលេខសម្ងាង359ពေါ်សម្ងាងគឺពលក្រហម ពัวសំនាងសម្រាប់ឆ្នាំរងគឺពัวក្រហមណាពัวសំនាងកើតឆ្នាំរងគឺពัวក្រហមអញ្ចឹងកូនចៅកើតឆ្នាំរងខំមិនលេខ359កូនចៅពัวសំនាងគឺពัวក្រហមហើយខ្ញុំចង់ជំរាបជូនឲ្យកូនចៅឲ្យបានដឹងថាអ្នកកើតឆ្នាំរងមនុស្សចិត្តល្អប៉ុន្តែសម្ដីអាក្រក់ឧបមាថាបងប្អូនទៅសុំលុយឲ្យគេប៉ុន្តែមុននឹងឲ្យគេហ្នឹងជេរគេសិន ឡូឡាអោយគេសិនបានអោយលុយទៅគេប៉ុន្តែចិត្តអត់ដាច់ទេមនុស្សហ្នឹងបាទអោយគេប៉ុន្តែមុននឹងអោយហ្នឹងគឺឡូឡាគេសិនជេគេសិនអីគេសិនអញ្ចឹងទៅចាំអោយលុយគេក្រោយប៉ុន្តែកងទៅអោយទេមនុស្សហ្នឹងមនុស្សហ្នឹងឆាវឆាវណាស់ឆាប់លោតណាស់បាទណានិយាយអីបន្តិចហ្នឹងលោតព្រឹបខឹងគេភ្លាមប្រើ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 ទៅវិញឆាប់ខឹងឆាប់បាត់ប៉ុន្តែចិត្តល្អល្អអស់ពីពោះឲ្យរាប់រងមកពូចបាទរាប់រងមកពូច ឆ្នាំរងនឹងរ៉ាប់រងមពូជជួយបងជួយប្អូនជួយកូនជួយក្មួយជួយចៅអស់ហើយមពូជជួយទាំងអស់ពេកខ្លះជួយគេដល់ស្ថាអត់ខ្លួនឯងស៊ីផងបាទហើយឆ្នាំរងបងប្អូនសូវយល់ចិត្តទេមានការគេមកពឹងគ្រប់គ្នា ពូអាមីញាជួយខ្ញុំផងបាទដល់ពេលខ្លួនឯងមានຕົកអាក្មួយទាំងអស់ដែលធ្លាប់ពឹងនឹងអូនកបាលចោះធ្វើមុខស្ញញអត់មានដំណាំមកជួយទេឆ្នាំរងបាទប៉ុន្តែឥឡូវលែងអីឯងឆ្នាំរងណាកូនចៅដែលកើតឆ្នាំរងគឺលែងអីហើយដល់ពេលមានលៀបដល់ពេលមានជ័យដល់ពេលមានសេរីដល់ពេលមានសួរស្ដីមកវិញឲ្យសម្រាប់ឆ្នាំ2022នេះពីខែ4តទៅលោកអ្នកហេងហេងរស់ស៊ីមានហើយរយៈពេល5ឆ្នាំ10ឆ្នាំចុងក្រោយនេះបាទ លេងចោលហើយដង្ថាពីឡើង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 ហើយឡើងខ្លាំងសម្រាប់អ្នកកើតឆ្នាំរោងពណ៌សំឡាងពណ៌ក្រហមលេខសំឡាង359បាទអ្នកកើតឆ្នាំរោងអញ្ចឹងក្រោយពីឆ្នាំរោងតើឆ្នាំអីទៀតដែលនឹងមានលៀបសំឡាងឆ្នាំទី3ទី3ណាទី1មិញទី2ថោះទី3រោងអញ្ចឹងឆ្នាំទី4គឺជាឆ្នាំអីបងប្អូនកូនក្មួយណាឆ្នាំទី 4គ <doorway Emmanuel> <House> <speaking inaría> <speaking> <those 15> ឺជ <welche> ាឆ្នាំអីឆ្នាំទី4ខ្ញុំសូមជម្រាបជូនដល់បងប្អូនកូនក្មួយថាអ្នកកើតឆ្នាំឆ្លូវអ្នកកើតឆ្នាំឆ្លូវក៏ជាឆ្នាំមួយដែលទទួលបានលាភសំណាងខ្លាំងដែរនៅក្នុងរយៈពេល10ឆ្នាំចុងក្រោយបាទនៅក្នុងរយៈពេល10ឆ្នាំចុងក្រោយគឺអ្នកកើតឆ្នាំឆ្លូវអ្នកកើតឆ្នាំឆ្លូវអត់ខុសឆ្នាំរោងនេះ គាត់ឆ្នាំរងលម្បាក់3ឆ្នាំអ្នកកើតឆ្នាំឆ្លូវលម្បាក់មក4ឆ្នាំប៉ុន្តែអាលម្បាក់តិចតិចអត់ចាប់អារម្មណ៍អត់ដឹងខ្លួនពីឆ្នាំអាលម្បាក់ដែលដឹងខ្លួនខ្លាំងពីឆ្នាំចុងក្រោយឆ្នាំ2020ឆ្នាំ2021ឆ្នាំឆ្លូវវេទនីបកបកាងារអត់សូវមានផ្លែផ្កាទេគូស្ន័យរកម្មរកោសឆ្លួសគ្នាប្តីមានស្រីប្តីមិនសូវស្រឡាញ់ ប្រពន្ធអត់សូវយកចិត្តទុកដាក់អ្នកកើតឆ្នាំឆ្លូវអ្នកកើតឆ្នាំឆ្លូវលេខសម្ងាត់157អ្នកកើតឆ្នាំឆ្លូវលេខសម្ងាត់157បាទអ្នកកើតឆ្នាំឆ្លូវលេខសម្ងាត់157ណាបងប្អូនណាបាទគិមធិរាត្រូវណាស់លោកគ្រូនិយាយដូចមើលឃើញបាទ157កើតឆ្នាំឆ្លូវខមមិន អ <Nes> <silly> ្នកកើត <Supirsin> ឆ <sup ្នាំឆ្លូវខមមិនលេខ157ណាលោកអ្នកនឹងមានលាភមានជ័យពេញមួយជីវិតទេបាទខមមិនធានាជូនរាសីនេះមើល5ឆ្នាំដល់10ឆ្នាំមិនមែនមើលតែមួយថ្ងៃទេមិនមែនមើលតែមួយខែទេគឺមើល5ឆ្នាំ10ឆ្នាំទៅមុខរាសីសម្រាប់អ្នកកើតឆ្នាំឆ្លូវលេខសម្ងាត់157ពណ៌សម្ងាត់គឺពណ៌ខ្មៅពណ៌សម្ងាត់គឺពណ៌ខ្មៅ អ្នកកើតឆ្នាំឆ្លូវរ iesa ໃសធ្លាក់មក4ឆ្នាំជាប់គ្នាអ៊ុំលោកគ្រូចេះតែនិយាយឯងโควิดអាណាក៏ក្រដែរអត់ទេឆ្នាំឆ្លូវក្រមុនโควิดទៀតឆ្នាំឆ្លូវក្រមុនโควิด2ឆ្នាំប៉ុន្តែកំឡុងឆ្នាំ2018 19លោកអ្នកក្រប៉ុន្តែក្រអត់ដឹងខ្លួនចំនួនចេះតែធ្លាក់ប៉ុន្តែអត់ចាប់អារម្មណ៍ចំនួនចេះតែធ្លាក់អត់ចាប់អារម្មណ៍ប៉ុន្តែក្រខ្លាំង20 21 20 ២21ព្រួយដល់ពេល22ឆ្នាំឆ្លូវល្អមកវិញមាន C មានចប់មកវិញប្តីប្រពន្ធក៏យល់ចិត្តគ្នារហោស៊ីកាន់តែមានមិត្តភ័ក្តិអាក្រក់វាងាប់អស់សំទុយនិយាយអាក្រក់ទៀតណាមិត្តភ័ក្តិល្អមកវិញមិត្តភ័ក្តិល្អមកវិញនាំការងារល្អនាំចំនួនជួយដូរល្អកូនចៅធ្វើការអីរហោស៊ីសំប្រកបណារហោស៊ីសំប្រកបហើយឆ្នាំឆ្លូវគឺជាមនុស្សមួយត្រង់ ចូលចិត្តនិយាយអីនិយាយនឹងត្រង់ណាស់ឆ្លូវត្រង់ហួសត្រង់ហួសបាទត្រង់ណាស់ឆ្លូវឃើញអីថាអញ្ចឹងមិនសូវលាក់មិនសូវតមមាត់ប្រហែលទេហើយឈើឆៅណាស់លោតដូចគ្នាសត្វទៅពួកប៉ះលោតប៉ះលោតដែរបាទឆ្នាំឆ្លូវនឹងពួកប៉ះលោតប៉ះលោតដែរបាទប៉ះលោតដែរលោតຫມិច្គេនិយាយអីប៉ះឈើឆៅប៉ះឈើឆៅ ពិនសាមឆ្លើមនុស្សល្អប៉ុន្តែអ្នកកាឆ្លាមឆ្លើតែអង្គកត់ណាថាហេតុអីបានគេមិនយល់ចិត្តអញសោះហេតុអីបានអញធ្វើល្អទៅគេគេមិនយល់ចិត្តហេតុអីអញជួយគេគេជួយអញឆ្លាមឆ្លើគឺជាមនុស្សមួយដែលប្រកាយអន់ចិត្តប្រកាយទូចចិត្តប៉ុន្តែកុំខ្វល់អាណាមិនទូចចិត្តមិនអីទេហីទៅគិតតែពីប្រងរស៊ីលក់ដូររស៊ីប្រកបការងារទៅធ្វើល្អក្នុងក្រុមគ្រួសារធ្វើអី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 ចឹងទៅបាទប៉ុន្តែ ញុំយាយត្រង់ឆ្នាំឆ្លូវពីមុនអាក្រក់យើងកុំខ្វល់ដល់ពេលឥឡូវយើងធូរមកវិញហើយណា2022យើងអឺត្រូវហើយបាទយើងរល្អហើយយើងរស៊ីមៀនហើយអញ្ចឹងយើងព្រឹងផៃព្យាយាមបន្តទៀតមែនថាអស់គ្រូមហាជុំប្រាប់ថាឆ្នាំឆ្លូវរស៊ីមៀនឆ្នាំឆ្លូវតិចទៅជុំឆ្នាំឆ្លូវអកូនចៅអត់រស៊ីនៅ DC អានឹងក៏អត់មានដែរបាទជំរាបអ្នកកើតឆ្នាំឆ្លូវ ឆ្នាំ2022លេខសម្ងាងកូនចៅកើតឆ្នាំឆ្លូវ157ពណ៌សម្ងាងពណ៌ខ្មៅអញ្ចឹងកូនចៅទាំងអស់នៅក្នុងនឹងណាកើតឆ្នាំឆ្លូវសារ157 common 157ឲ្យបងប្អូនលេខសម្ងាងពណ៌ខ្មៅឆ្នាំឆ្លូវមនុស្សឆាប់លោតលោតឆាប់ខឹងឆាប់អន់ចិត្តថាគេអត់យល់ចិត្តប៉ុន្តែឆ្នាំឈើចិត្តល្អដូចគ្នាមានអីឲ្យគេស៊ីអស់ស្រឡាញ់បងស្រឡាញ់ប្អូនណាស់ស្រឡាញ់បងស្រឡាញ់ប្អូនណាស់បាទ ស្រឡាញ់ណាស់បើខ្លះឲ្យគេអស់ពីខ្លួនខ្លួនឯងសុខចិត្តអត់ឲ្យគេឲ្យយល់ទៅណាស់ទឹកចិត្តជាបងយល់ទៅស្រឡាញ់ទៅប៉ុន្តែតែខឹងណាស់ស្រែកបែកផ្ទះឆ្នាំឆ្លូវតែខឹងស្រែកបែកផ្ទះបាទតែខឹងហើយស្រែកបែកផ្ទះມັນខ្វល់ឯស្រែកសិនឯងមិនខ្វល់ឆ្នាំឆ្លូវពេលកន្លងទៅបបាក់វេទនីប៉ុន្តែឥឡូវឈប់បបាក់ឈប់វេទនីហើយល្អមកវិញរស់ស៊ីមានបានមកវិញហើយពីឥឡូវទៅអ្នកកាត់ឆ្នាំឆ្លូវចប់ឆ្នាំឆ្លូវ ឆ្នាំឆ្លើគឺជាឆ្នាំទី4ឆ្នាំទី1ម៉មែឆ្នាំទី2ថោះឆ្នាំទី3រោងឆ្នាំទី4ឆ្លើអញ្ចឹងឆ្នាំទី5ឆ្នាំអីគេឆ្នាំទី5ឆ្នាំអីគេកូនចៅណបាទឆ្នាំទី5គឺជាឆ្នាំម៉ៅមីឆ្នាំម៉ៅមីកូនចៅកើតឆ្នាំម៉ៅមីក៏ជាឆ្នាំមួយដែលល្អដែរ អឺមែនលោកគ្រូត្រង់ឡើងគិតថាល្ងងអូជំៀបសួរបងស្រីបាទបងស្រីតាវដែលចូលមើលបាទជំៀបសួរពីចម្ងាយបងណាបាទត្រូវណាលោកគ្រូត្រូវត្រង់ងប់ចោលបើចាស់អូនបាទ157សូមឲ្យខ្ញុំមានលៀបមានជ័យលោកគ្រូកូនប្រុសខ្ញុំឆ្នាំឆ្លូវដែរបាទជំៀបសួរលោកគ្រូមកសั่ง33លក់ផ្ទៀះដាច់ឆាប់ដែរឬទេ34ឲ្យមិនសាញ់ណាកូនមកសั่งឆ្នាំនេះលក់ផ្ទៀះរៀងតឹងឲ្យដោយសារតែឆុងឆ្នាំកូនអើយ បងថាអត់លក់ទេធំតិចសិនទៅមួយសាញ់ហ្នឹងឆុងឆ្នាំណាបាទស្រីនិតលក់អីវ៉ាន់ចောင်းសោចលោកគ្រូត្រូវណាស់អូយអរគុណកូនចៅណាស់បាទបាទឥឡូវនេះតមកឆ្នាំមមីឆ្នាំមមីគឺជាឆ្នាំទី5ឯណាបាទនៅសល់មួយឆ្នាំទៀតឆ្នាំទី6ឆ្នាំមមីអឺឆ្នាំមមីមនុស្សសបុយញាតឆ្នាំមមីគឺជាឆ្នាំមនុស្សសបុយញាតបាទ ម៉មមីគឺមនុស្សសម្បូយញាតប៉ុន្តែតែទៅណាតង្វងញាតអត់រហបរហទេឆ្នាំម៉មមីនោះបាទដោយសារអីកូនចែកកាត់ឆ្នាំម៉មមីចូលចិត្តនិយាយត្រង់ចូលចិត្តនិយាយត្រង់ហើយរៀងនិយាយច្រើនចូលចិត្តនិយាយត្រង់ហើយរៀងនិយាយច្រើនកាត់ឆ្នាំម៉មមីណាស្ដាប់ឲ្យច្បាស់ចូលចិត្តនិយាយត្រង់ហើយចូលចិត្តនិយាយច្រើនអញ្ចឹងទៅតង្វងអូបបាទថាកំពុងតែដួលទៀះទៅនៅសាថ្មី អញ្ចឹងអ្នកម្ដុំសារថ្មីនឹងស្អប់ឆ្នាំមុំីទាំងអស់មានអាណាគេជួចិត្តទេប៉ុន្តែនៅយូយូទៅដឹងអំពីទឹកចិត្តរបស់ឆ្នាំមុំីឯងឆ្នាំមុំីការពិតគ្នាមនុស្សល្អទេគ្រាន់តែសំដីគ្នាក្រក់អាក្រក់យ៉ាងម៉េចគឺនិយាយត្រង់ឃើញមិនខ្មិចថាអញ្ចឹងឃើញប្រពន្ធគេធាត់ហ្នឹងពូឯងយកប្រពន្ធអត់ស្អាតឯងឡើងកម្ម៉ាប់អាហ្នឹងគេស្អប់មួយឃើញគេមានកូនស្រីគេសម្បល់ខ្មៅស្អាម ហឹមពួកឯងពួកឯងគ្រួនសម៉ៃសអ៊ូសកូនមកក្រក់មិនខ្មៅចេះហើយគេឲ្យសឡមកម៉ៃមូនណាយកសឡមកចានសឡឆ្ងាញ់អត់ឆ្ងាញ់ដៃប៉ុនប្រៃចេះនិយាយត្រង់ចឹងណាដោយសារវាត្រង់ពេកអ្នកកើតឆ្នាំមុំីគេស្អប់ប៉ុន្តែគេនៅយូរយូរមុំីគេលែងស្អប់ហើយសបូរញៀតសបូរផៅឆ្នាំមុំីសបូរញៀតសបូរផៅបាទ ឆ្នាំមុំមីមនុស្សអាសាមនុស្សត្រង់មនុស្សចូលចិត្តជួយគេប៉ុន្តែវាអន់តែមួយយ៉ាងណោះវាចូលចិត្តនិយាយអារឿងអត់ប្រយោជន៍ច្រើនចូលចិត្តនិយាយអត់ប្រយោជន៍ច្រើនចូលចិត្តនិយាយត្រង់ប៉ុន្តែបើមានការរវល់អីពឹងពាក់មកហៅឆ្នាំមុំមីមកជួយជួយណាស់ជួយផ្នែកជួយចាត់ជួយចែកជួយធ្វើការគ្រប់យ៉ាងទាំងអស់ ឆ្នាំមុំមីចំណិចល្អប៉ុណ្ណឹងអញ្ចឹងមុំមីសបោញៀតណាស់សបោញៀតសបោមត់សបោភាក់សបោអីគ្រប់យ៉ាងប៉ុន្តែរយៈពេលប្រមាណឆ្នាំចុងក្រោយនេះបងប្អូនកើតឆ្នាំមុំមីគឺអត់ស្ូវកកកបពេលរ៉ូស៊ីខ្ញុំមិនមែនថា4ឆ្នាំខ្ញុំថា5ឆ្នាំចុះ5ឆ្នាំចុងក្រោយមុំមីរ៉ូស៊ីអត់ឡើងទេគ្រោះបំផាក់វេទនាអត់លុយចាយឈឺខ្លួនទៀតខ្លួនមានជំងឺទៀតអ្នកកើតឆ្នាំមុំមី ឥឡូវនេះអ្នកកើតឆ្នាំមុំីកូនចៅអឹម common លេខ158លេខ158គឺជាលេខនាំលៀបនាំសម្ណាងសម្រាប់កូនចៅដែលកើតឆ្នាំមុំីកូនចៅកើតឆ្នាំមុំីលេខលៀបលេខសម្ណាងកូនចៅគឺលេខ158កូនចៅកើតឆ្នាំមុំីណាស់លេខលៀបលេខសម្ណាងគឺ158កូនចៅណាស់ សូមឲ្យកូនចៅទាំងអស់អឺ common លេខ158បាទអ្នកកើតឆ្នាំមមីលេខសំឡាង158ពัวសំឡាងពัวសពัวសំឡាងពัวសកើតឆ្នាំមមី common លេខសំឡាងគឺ158ពัวសំឡាងពัวសជម្រាបសួរលោកអ៊ំមហាជុំសពបូជាបញ្ចុះចេតដីឆេងមេឃ បានអត់លុកឪចាំចប់ចាំសួរទីទីខ្ញុំឆ្លើយរឿងឆេងមេឃណាខ្ញុំសុំមើលខែឆ្នាំទាំង6នឹងឲ្យអឺចប់សិនណាកូនចៅណាឆ្នាំមុំមីត្រង់ជួយគេនិយាយត្រង់ពេកគេស្អប់ដំបងក្រោយមកគេស្រឡាញ់អញ្ចឹងបងប្អូនកើតឆ្នាំមុំមីខមមិនលេខ158แชร์លេខ158 ហើយពណ៌សំនាងពណ៌សបងប្អូនមានកម្មវិធីធំដុំមានកម្មវិធីទៅជួបជុំមិត្តភ័ក្ដិកម្មវិធីໃຫយកិច្ចការបងប្អូនពាក់អៅសទៅមានលៀបមានជ័យហើយមានហេងហើយសុខសបាយហើយសុខគ្រប់ប្រការសុខសុខទាំងផ្លូវកាយសុខទាំងផ្លូវចិត្តមមីគ្រួមកចរន្តចរន្តឆ្នាំនេះឥឡូវឆ្នាំនេះដល់ឆ្នាំមានបានរស់ស៊ីមានតិចទៅជុំសុខសបាយសុខចម្រើនប្តីប្រពន្ធក៏ត្រូវគ្នា មុំមីគឺជាមនុស្សដែលចូលចិត្តថែខារគេមុំមីគឺជាមនុស្សដែលចូលចិត្តយកចិត្តទុកដាក់ជាមួយគេយកចិត្តទុកដាក់ជាមួយគេពេលខ្លះគេធុញទៀតគេស្អប់ទៀតឆ្នាំមុំមីណាស់បាទឆ្នាំមុំមីមនុស្សត្រងឆ្នាំមុំមីឆ្នាំកឡងទៅ ជួបនៅរឿងរ៉ាវมันល្អច្រើននៅក្នុងជីវិតប៉ុន្តែឆ្នាំ2022ចាប់ពីពេលឥឡូវទៅមុំមីល្អឡើងវិញហើយមុំមីល្អឡើងវិញហើយជីវិតពពពេញទៅដោយសក្តិសិទ្ធិសុខសភ័ក្តិមង្គលរកស៊ីមានបានតម្កល់ទៅជុំសុខสบายរកស៊ីคลายតែជាអ្នកមានណារៀបសាយឡើងពីឆ្នាំ2022ដល់ឆ្នាំ2032 10ឆ្នាំពេញមុំមីឡើងចោះហើយ10ឆ្នាំពេញឆ្នាំមុំមីឡើងចោះហើយរៀបសាយកាន់តែឡើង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 ដោយកម្មចម្ដៅអ៊ីចឹង ឡើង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 ដោយកម្មចម្ដៅអញ្ចឹងអញ្ចឹងមានលៀបមានជ័យសុខសបាយសុខចម្រើនសម្រាប់បងប្អូនកូនក្មួយដែលកើតឆ្នាំមុំមីឆ្នាំទី5ឆ្នាំទី6ឆ្នាំចុងក្រោយគេឆ្នាំវកឆ្នាំវកបាទឆ្នាំវកគឺជាឆ្នាំមួយដែលកើតល្អហើយបាទឆ្នាំវកគឺជាឆ្នាំមួយដែល ជាឆ្នាំដែលរះសីឡើងដែរវកឆ្នាំនឹងឆុងឆ្នាំវកឆ្នាំនឹងឆុងឆ្នាំតិចណាបងប្អូនណាបាទលេខវកឆ្នាំនឹងឆុងឆ្នាំអញ្ចឹងការងារអីមួយចំនួនអត់សូវសមប្រកបប្រមាណទេកើតឆ្នាំវកព្រោះថាយើងឆុងឆ្នាំវកឆុងនឹងឆ្នាំខาล100%អញ្ចឹងបងប្អូនកើតឆ្នាំវកទៅកាត់ឆុងចេញទៅរំដោះគ្រោះចេញតាមផ្លូវប្រពុតសាសនាក៏បាន តាមផ្លូវចិនក៏បានតាមផ្លូវខ្មែរក៏បានអីក៏បានដែរបាទកាត់ឆុងចេងទៅហើយគ្រូមហាជុំក៏មានឈុតកាត់ឆុងអីសម្រាប់យកទៅពាក់ទៅដាក់អីអញ្ចឹងទៅណានេះកើតឆ្នាំវកឆ្នាំឆុងទាំងប្រមាណនោះឆ្នាំនឹងឆុង4មានខាលមានម្សាំងមានវកមានកុលណាសត្វឆុងហេសប៉ុន្តែឥឡូវកុំនិយាយរឿងឆុងរឿងឆាំងអីនិយាយរឿងមើលរ iesa ជូនបងប្អូនណាបាទអញ្ចឹងអឺម អ្នកកើតឆ្នាំវកហ្នឹងនិយាយពីរិះសីភាកច្រើនអត់សូវល្អប៉ុន្មាននេះភាកច្រើនអត់សូវល្អប៉ុន្មាននេះហើយអត់សូវមានសំនៀងទេអ្នកកើតឆ្នាំវកឈឺច្រើនណាបងប្អូនខ្ញុំចង់ជំរាបអ្នកកើតឆ្នាំវកឈឺច្រើនអ្នកកើតឆ្នាំវកមានអារម្មណ៍មួម៉ៅឆេវឆាយហើយហៅស៊ីពីពេកឡងទៅកើតឆ្នាំវកហ្នឹងខាត់ចុងខាត់ដើម ហើយស្អីអត់បានទេធ្វើការដូរពីមួយកន្លែងទៅមួយកន្លែងអត់បានធ្វើការកន្លែងណែរៀងយូរទេបាទធ្វើការដូរពីមួយកន្លែងទៅមួយកន្លែងហើយនិយាយពីធ rob របស់នៅក្នុងដៃអាសាបាត់ណាបន្តិចបាត់នេះបន្តិចបាត់នោះបន្តិចបាត់លុយបន្តិចបាត់របស់បន្តិចបាត់អីបាត់អីអញ្ចឹងណាបងប្អូនណាបាទបាត់ច្រើនណាអ្នកកើតឆ្នាំខាលប៉ុន្តែឆ្នាំ2022នេះអ្នកកើតឆ្នាំ បុកសុំទោសខាលអូវកណាមែនខាលទេណាសម្រាប់ឆ្នាំ2022នេះកូនចៅដែលកើតឆ្នាំវកសូមកូនចៅខំមិនលេខ460លេខនំសំនាងសម្រាប់កូនចៅដែលកើតឆ្នាំវកគឺលេខ460បាទលេខកូនចៅដែលកើតឆ្នាំវកគឺលេខសំនាង460លេខសំនាងរបស់កូនចៅកើតឆ្នាំវកលេខ460បាទលេខ460 ពណ oh, Cưét... uh ៌សម្ណាំងគឺពណ៌ប្រផេះពណ៌សម្ណាំងគឺពណ៌ប្រផេះអញ្ចឹងខ្ញុំចង់ជំរាបជូនដល់បងប្អូនកូនចៅថាឆ្នាំវកលេខសម្ណាំងគឺលេខអឺលេខសម្ណាំងកូនចៅដែលកើតឆ្នាំវកណាលេខ460ពណ៌សម្ណាំងគឺពណ៌ប្រផេះហើយរិះសីរបស់លោកអ្នកខ្ញុំជំរាបជូនឆ្នាំនេះយ៉ាងឆុងបន្តិចណាប៉ុន្តែទៅមុខ10ឆ្នាំចុងក្រោយ 10ឆ្នាំចុងក្រោយអ្នកកើតឆ្នាំវករីស័យល្អឡើងវិញហោស៊ី2មកវិញជំងឺឈឺដល់កាត់បាត់បន្តិចម្ដងបន្តិចម្ដងមិទ្ធភៈល្អមកមិទ្ធភៈអក្រក់ក៏បាត់ទៅបាត់ទៅដែរមកទៅមិទ្ធភៈណាល្អល្អទេហើយអ្នកដែលកើតឆ្នាំវកទៀតសោតណាហោស៊ីក៏មានដែរណាមិនដូចពេលកន្លងទៅហោស៊ីចេះតែខុយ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 អ្នកធ្វើការចេះតែដូកាងារបាទ ដੋពីមួយកន្លែងទៅមួយកន្លែងវាអត់សមបកបបាទមួយកន្លែងអត់ល្អឈប់ទៅធ្វើមួយកន្លែងទៀតមួយកន្លែងឈប់ទៅធ្វើមួយកន្លែងទៀតប៉ុន្តែទោះបីជាយ៉ាងណាខ្ញុំចង់ជំរាបជូនថាមានឧបសគ្គយ៉ាងណាក៏ដោយឆ្នាំ2022នេះគឺរៀងមានឧបសគ្គបន្តិចសម្រាប់ឆ្នាំវកប៉ុន្តែទន្ទឹមនឹងឧបសគ្គឆ្នាំវកក៏មានភាពជោគជ័យមួយចំនួនកើតឡើងដែរបាទអ្នកកើតឆ្នាំវកអ្នកដែលមិនទាន់មានគູ້អាចរកគູ້ឃើញនៅក្នុងឆ្នាំនេះ អ្នកដែលរោស៊ីខាត់អាចរោស៊ីចំណាញ់វិញនៅក្នុងឆ្នាំនឹងអ្នកកើតឆ្នាំវកអញ្ចឹងរោស៊ីមានបានហេងហេងមានលៀបមានជ័យវិញហើយអ្នកកើតឆ្នាំវកចាប់ផ្ដើមមានលៀបមានសំណាងអញ្ចឹងបើចង់បានលៀបយកលៀបគ្រូមហាជុំឲ្យខមមិនលេខ460ចង់បានតតួលៀបឲ្យជោគជ័យប្រកាសថាអញពិតជាតតួលៀបបងប្អូនកូនក្មួយស្យ៉ាបវីដេអូលោកគ្រូមហាជុំមួយខមមិនលេខ450 460នោះនឹងទេវតានឹងតាមថែษา ឆ្នាំវោកគឺជាឆ្នាំមួយដែលមានរិះស័យល្អឆ្នាំវោកគឺជាឆ្នាំមួយដែលទទួលបានការស្រឡាញ់ពីឪពុកម្ដាយពីអ្នកនៅជុំវិញខ្លួនឆ្នាំវោកអាយុច្រើនប៉ុន្តែចរិតនៅក្មេងឆ្នាំវោកគិតអីមិនសូវវែងប៉ុន្មានទេប៉ុន្តែឆ្នាំវោកមនុស្សឆ្លាតឆ្លាតនឹងមិនមែនឆ្លាតល្មមទេឆ្លាតខ្លាំងដល់ថ្នាក់ឆ្លាតជ្រុលដល់ពេលឆ្លាតជ្រុលធ្វើអីមួយពិចារណាគ្រប់ជ្រុងគ្រប់ជ្រោយគេរត់ចោលបាត់ ធ្វើទៅទិញថ្ៃថ្ៃមួយគីឡូ5000ខ្លាច់អ្នកលក់ថ្ៃនឹងចំណាញ់អង្គួយគឹកអង្គួយគុណអង្គួយគូគីលក់ថ្ៃអស់អត់មានអីស៊ីនឹងអ្នកកើតឆ្នាំវកណាបាទអញ្ចឹងឆ្នាំវកចូលដល់ឆ្នាំ2022នេះធំរបាក់មិនតិចទៀតទៅចូលមកដល់នឹងមានលៀបមានជ័យមានហុងសុយមានហេងហើយសម្រាប់ឆ្នាំ2022ទៅរបាក់តែមិនតិចទេមានលៀបមានជ័យហេងហេងល្អពេញមួយឆ្នាំ មានលៀបមានជ័យល្អពេញមួយឆ្នាំឯណាកូនចៅណាអ្នកកើតឆ្នាំវកអញ្ចឹងលោកអ្នកកុំភ័យកុំប្រួយអីឲ្យសោះបាទគឺត្រូវតែពង្រឹងអារម្មណ៍ពង្រឹងស្មារតីឡើងណាបើទោះបីឆ្នាំឆុងក៏ដោយគឺពង្រឹងអារម្មណ៍ពង្រឹងស្មារតីឲ្យផឹងផែងធ្វើការងារផឹងផែងហោស៊ីនឹងខ្លាយជាមានទ្រាំលំបាកតែឆ្នាំ2022នេះតិចទេចូលដល់ឆ្នាំ2023កើបលុយឯងកើបលុយហើយឆ្នាំវក ប <laughs> ាទកោបលុយរស៊ីមានបានត្រជាក់ទៅជុំសុខសบายសុខចម្រើនអញ្ចឹងខ្ញុំចង់ជំរាបជូនដល់បងប្អូនកូនគួយថាអ្នកកើតឆ្នាំវកលោកអ្នកនឹងទទួលបានលាភនឹងទទួលបានជ័យលោកអ្នកនឹងក្លាយទៅជាមនុស្សមួយដែលមានជោគជ័យនៅក្នុងជីវិតលែងបរាជ័យដូចមុនហើយបាទលោកអ្នកនឹងក្លាយទៅជាមនុស្សមួយដែល នឹងទទួលបានការណិតការឆ្លាញ់ការកោតសរសើរពីអ្នកតន្ត្រីអញ្ចឹងបងប្អូនខមមិនលេខ460ខមមិនលេខ460ពណ៌សំឡាងគឺពណ៌ប្រផេះសម្រាប់បងប្អូនកូនក្មួយដែលកើតឆ្នាំវ